ជំរាបសួរបងប្អូនក្មួយៗនិងប្រិយមិត្តទាំងអស់ជាទីមេត្រីបាទថ្ងៃនេះខ្ញុំនឹងមកដល់ទីនេះម្ដងទៀតដែលជាคลิปវីដេអូភាគ2នៃប្រាសាទបាយ័នបាទប្រាសាទនេះដែលខ្ញុំធ្វើកាលពីភាគ1ខ្ញុំបានរៀបរាប់អំពីនិមិត្តរូបនៃអប្សរារេរាំនៅលើផ្កាឈូកខ្ញុំបានជម្រាបជូនអំពីរូបចម្លាក់ចាស់ស្ត្រីដែលមានខ្នងគោមឲ្យស្គាល់ថាព្រះនាងគឺជាកសែរិទ្ធវង្សានុវង្សនៃព្រះជ័យវរ្ម័នទី7ហើយខ្ញុំបានរៀបរាប់អំពីកំពូលប្រាសាទ54កំពូលតំណាងឲ្យអាណាខេត្តទាំង54នៃចក្រភពខ្មែរសម័យព្រះបាទជ័យវរ្ម័នទី7ហើយខ្ញុំក៏បានរៀបរាប់អំពីពនុថ្មបាក់បែកឲ្យបងប្អូនដឹងអំពីសារបាននៃពនុថ្មដែលគេច្រើនទម្លាក់ពីដំបូលថែវរងតោងនៅភាគ2ខ្ញុំចង់ជម្រាបជូនបងប្អូនឲ្យដឹងអំពីប្រវត្តិនៃប្រាសាទបាយ័នដែលព្រះបាទជ័យវរ្ម័នទី7ជាទីគោរពរបស់យើងព្រះអង្គក៏សាងប្រាសាទបាយ័ននេះក្នុងចុងសតវត្សទី12បងប្អូនណាគឺក្នុងរវាងឆ្នាំ1195ជាដើមនឹងឯងបងប្អូនហើយកាលពីសម័យមុនអត់មានឈ្មោះប្រាសាទបាយ័នចេះទេបងប្អូនគឺព្រះអង្គបាន ចាឈ្មោះប្រាសាទបាយ័ននេះថាជាប្រាសាទជ័យគិរីបងប្អូនណាជាភាសាសំស្ក្រឹតបានន័យថាចៃយាគិរីគឺជាទីក្រុងជាភពរបស់ព្រះជ័យវរ្ម័នទី7នឹងឯងបងប្អូនណាហេតុដូច្នេះហើយបាននៅប៉មកណ្ដាលនោះគឺមានការដាក់តម្កល់នៅព្រះពុទ្ធរូបប្រណិយដែលព្រះភិក្ខរបស់ព្រះពុទ្ធរូបនឹងដូចគ្នានឹងព្រះភិក្ខព្រះជ័យវរ្ម័នទី7ដែលព្រះអង្គបានឲ្យឈ្មោះថាព្រះជ័យពុទ្ធមហានាថជាភាសាសំស្ក្រឹតគឺ Jaya-Buddha-Mahathana នេះchấpទាក់ទិនទៅនឹងប្រវត្តិសាស្ត្រនៃនាមរបស់ព្រះអង្គជាមច្ឆរណនាមផងដែរបងប្អូនណា Okay, ladies and gentlemen, and today I'm in the Bayan temple again. That a week ago I came here. I made the channel video in Angkor Thom about the Bayan part 1. Now it's a part 2. Part 2 I would like to tell you about the history of the Bayan temple. So originally was not the name of the Bayan. Originally was the name as Jayakiri. Jaya is the name of the Jaya-Varman-VII, the king who constructed this temple. It was the last great king of the Khmer Empire. But of course today we call Bayan, but the old name was Jayakiri. And it's the name of the king Jaya-Varman-VII. And by the way, I've mentioned about in Central Tower, used to install a statue of the Buddha sitting on this Naga. The face of the statue Buddha looked like the king's face, and this represented to the king himself. The king's name, this Buddha, as Jaya-Buddha-Mahathana. It was the posthumous name of the king. But by the way, this temple was built in the late 12th century, around 1195 AD, something like that. And located at Bayon, you guys just in the middle of the city of Angkor Thom. So when you look at the map of the city, Angkor Thom, at the Bayon in the center. That's it for now. I would like to walk you around a little bit more, okay? Thank you.ជំរាបសួរម្ដងទៀតបងប្អូនក្មួយៗនិងប្រិយមិត្តជាទីមេត្រីបាទឥឡូវនេះខ្ញុំចូលមកដល់ចិនទី2នៃប្រាសាទបាយ័នបងប្អូនណាចិនទី1គឺខ្ញុំជួបអធិប្បាយអំពីប្រវត្តិសាស្ត្រទូទៅហើយចិនទី2ដែលខ្ញុំអធិប្បាយបន្តិចអំពីព្រះពុទ្ធរូបប្រណិយបងប្អូននេះពុំមែនជាព្រះពុទ្ធរូបតំណាងឲ្យបច្ចរណនាមនៃព្រះជ័យវរ្ម័នទី7ទេប៉ុន្តែទម្រង់ព្រះពុទ្ធរូបជ័យពុទ្ធមហានាថនឹងដូចគ្នាបងប្អូនណាប៉ុន្តែធំបងប្អូនណាធំណាបាទនេះទម្រង់
ការឆ្លាក់ព្រះពុទ្ធរូបប្រាក់នេះដែលជាប្រពៃណីទំនៀមទម្លាប់ខ្មែរពុទ្ធសាសនាខ្មែរគឺជំនឿព្រះពុទ្ធសមាធិលើអ្នកកិរិយាបងប្អូនណាដើម្បីការពារពីទឹកជំនន់ពីព្យុះភ្លៀងដូច្នេះព្រះសមណគោតមលោកបន្តកាត់តាំងសមាធិរបស់លោករហូតក្លាយជាព្រះបរមគ្រូនៃត្រៃភពរបស់យើងទាំងអស់គ្នា Okay, ladies and gentlemen, right now I am at the second level of the Bayon temple. The first level I've been mentioned to you about the history, and now at the second level. At the second level now, I'm just praying to the Buddha statue. He's sitting in meditation position on the top of the Naga. Naga means the serpent and the snake. And the mentions about the Buddha Jaya-Buddha-Mahathana, the posthumous name represented to the king JayavarmanVII was not here, but same style about Naga with the Buddha, protection Buddha. As you know, Cambodian Buddhist, this is a very typical belief of Cambodian that Buddha sitting on the Naga. Naga protect Buddha from flooding and help Buddha from the big rain, heavy rain, that make the Lord Buddha get, enlightenment, and he become the teacher of the three worlds, And this is one room of the 54 towers, one of the 54 towers. And this statue is stands the original one, but the towers with the faces on the outside, but this is the room. So it used to be statue originally, it was beautiful, but not like that, okay? And at the second level, the Bayon, so complicated. Now let's go to explore with me a little bit more. ចឹងបងប្អូនសូមអញ្ជើញតាមដានជាមួយខ្ញុំបន្តិចទៀតអំពីប្រាសាទបាយ័នដែលលោកសង់ក្នុងលក្ខណៈថាមានប្លង់បត់បែនសាំញ៉ាំច្រើនណាស់បងប្អូនគួរឲ្យភាពអាក់កំបាំងណាស់ជើញមកតាមខ្ញុំតិចទៀតបងប្អូនបាទ Hello បាទបងប្អូនមកជម្រាបសួរដល់ទៀតបងប្អូនឥឡូវនេះខ្ញុំមកដល់នៅថែវរងតោមួយបងប្អូនថែវរងតោនេះមានពង្អួចបើកចំហគឺជាថែវរងតោសម្រាប់ការធ្វើពិធីតាំងសមាធិបងប្អូនណាដូចខ្ញុំបានជម្រាបជូនបងប្អូនឲ្យដឹងអំពីភាពសាមញ្ញនៃប្លង់របស់ប្រាសាទបាយ័ននេះបងប្អូនគឺពិបាកសង់ណាបងប្អូននេះជាបញ្ញាញាណដ៏ឆ្លៀសវៃរបស់ព្រះជ័យវរ្ម័នទី ដែលលោកសាងសង់ជាពិសេសនៅក្នុងថែវរងតោងចិនទី 2 បងប្អូនណាមានភាពសាមញ្ញមានថែវរងតោងបត់បែនចុះឡើងប្រតិកលាគ្នាគូពីស្ញប់ស្ញែងនៃការគូប្លង់របស់អ្នកប្រាជ្ញបណ្ឌិតសម័យនោះបងប្អូនណាអញ្ចឹងបងប្អូនសំខាន់ណាស់ដែលយើងត្រូវដឹងអំពីភាពអស្ចារ្យនៃប្រាសាទបាយ័ន Okay, ladies and gentlemen, I'm just finished my Cambodian speaking about the layout, the grand plan of the Bayon temple. They designed so complicated, as you guys know, up and down, back and forth, gallery that I walk around with the windows. So it used to be the meditation hall for pilgrims, came to pray in the full moon and in the new moon. Now you see, this is one of the 54 towers with the faces, rooms, chambers, and the gallery. It's very unique in the layout. You don't see any temple like that. Just temple, Angkor Wat and other temples, just simple gallery around, but not back and forth, up and down, so much like that. We appreciate, the idea, so brilliant of the ancient ancestor Khmer. So, this would like to show you about that. Thank you so much for you following our story, and would like walk you a little bit more, explore the Bayan temple with me. And by the way, the courtyard. This is the courtyard. The courtyard is symbolized the space between gallery to gallery. And the function of the courtyard, it was a place for the pilgrim, took a break, take a rest,
relax after they got long meditation in the hall. Okay, បងប្អូនខ្ញុំចូលនៅទីធ្លារវាងថែវរងតោទូនីតិនៃទីធ្លានេះបងប្អូនគឺជាការ design សម្រាប់ការស្នាក់ការសម្រាកសម្រួលអរិយាបថបន្ទាប់ពីការធ្វើពិធីតាំងសមាធិនៅតាមថែវរងតោនេះមកបងប្អូនណាដូចជាសម័យមុនបងប្អូនការធ្វើពិធីតាំងសមាធិហ្នឹងមិនមែនធ្វើ1ម៉ោង2ម៉ោងទេបងប្អូនធ្វើកន្លះថ្ងៃបងប្អូនគឺចាប់តាំងពីការទទួលទានអាហារថ្ងៃត្រង់រួចទៅគឺអ្នកមកធ្វើបន់ទៅតែធ្វើពិធីតាំងសមាធិពិតជុំវិញថែវរងតោនឹងឯងបងប្អូនអញ្ចឹងគឺថាខាងការតាំងសមាធិដល់យូរបងប្អូនដល់យូរអាចសម្ពន្ធជើងនេះគឺគេសម្រាប់ដើម្បីស្រួលអរិយាបថបងប្អូនណានឹងឲ្យបានយើងមានខុតយ៉ាអង់គ្លេសថាខុតយ៉ាហ្នឹងគឺថាសម្រាប់ស្រួលអរិយាបថបន្ទាប់ពីការធ្វើចម្រើនភាវនាតាំងសមាធិបងប្អូនណា Okay, that's it. Tell you about the function of the courtyard and where the place to relax after a pilgrim and took a long meditations. And by the way, it represents to the space between world to another world. Could be បងប្អូនជាតំណាងឲ្យការជាការញែកចេញរវាងភពមួយទៅភពមួយផងដែរបងប្អូនណាកាលណាបងប្អូនឃើញថែវរងតោងច្រើនដូច្នេះបានតែភពមួយទៅភពមួយអញ្ចឹងបើពាក្យបរិយាយើងជឿទៅបើភាពដ៏អស្ចារ្យនៃចក្រវាឡទាំងមូលគឺថាយើងមានភពច្រើនណាស់បងប្អូនមានភពព្រំភពព្រះឥន្ទភពទេវតាគឺមានភពទេវតាសួគ៌ច្រើនណាស់បងប្អូនអញ្ចឹងឲ្យបានលោករៀបចំប្លង់របស់លោកគឺថាច្បោកច្បល់សំញ៉ាំដើម្បីតាតំណាងឲ្យភពដ៏ច្រើននៅក្នុងចក្រវាឡ Okay, so that's it បងប្អូនបាទជម្រាបលាបងប្អូនតាចេញទៅក្នុងទៀតបងប្អូនណាបាទ Hello again, ladies and gentlemen. I am still at the second level to the Bayan temple. As I told you, the Bayan layout and design so complicated, back and forth, up and down, a lot of chambers and rooms, towers, and so unique, so much to see. And by the way, I'm just arrived in one of the 54 towers. So these towers still have the pedestal of Yoni. You know, Yoni is spelling with Y-O-N-I. In Sanskrit word, mean the female genital. This is a female genital. And to serve as a base, to hold the statue of Linga. As you know, Linga spelling with L-I-N-G-A. Linga, Sanskrit, mean the phallus symbol. This means the male organ and the female organ all together. That the question is, why the Yoni Linga of Hindu religion here? It's a good question, because the Bayon was a Buddhist temple, why the Hindu here? Yeah, the answer is, in the 13th century, we got the very aggressive king, whose name Jaya-Varman-VII. He did not like Buddhism at all. So he ordered his followers, took Buddha statues away from the Buddhist temple. Then he installed, Yoni and Linga. That's why, you see the Yoni here, but no Linga anyway. Linga been looted. Why is looted? You see, in the 14th to the 15th century, the city of Angkor Thom has been invaded, attacked by Siamese. Siamese today, Thailand, they came here to attack. So when they conquered the city, they happy, they enjoy to loot, to steal, the property, the treasure of the Khmer Empire. That's the answer to you by Yoni here. បងប្អូនបាទខ្ញុំទើបតែបញ្ចប់ភាសាអង់គ្លេសខ្ញុំនិយាយអំពីទម្រYoniត្រូវចម្លាក់លឹងបងប្អូនណាតើហេតុដូចម្តេចបានមានYoniនិងចម្លាក់លឹងនៅទីនេះព្រោះថាប្រាសាទបាយ័នជាប្រាសាទពុទ្ធសាសនានៃព្រះជ័យទី7ចម្លែកនេះបងប្អូនគឺដោយសារតែនៅសតវត្សទី13គឺយើងមានស្ដេចមួយអង្គដែលពុំមានទស្សនៈ spiritual ក្នុងខ្លួនស្ដេចអង្គនោះគឺព្រះនាមជ័យវរ្ម័នទី8
លោកក៏ជាអ្នកជឿងប់ងល់សាសនាព្រហ្មញ្ញដ៏ងប់ងល់ដូច្នេះហើយលើកបានបញ្ជាឲ្យកងអាមាត្យរបស់លោកនឹងជន់ព្រះពុទ្ធរូបកវត្តចោលបងប្រវែងចោលបំផ្លាញចោលហើយលោកក៏បានបញ្ជាដាក់តម្កល់នៅចម្លាក់យោនីនិងលឹងបងប្អូននៅទីនេះបងប្អូនណានេះជាហេតុផលនៃសារបានដែលមានចម្លាក់យោនីនៅទីនេះបងប្អូនហើយលឹងចម្លាក់លឹងបាត់ហើយបងប្អូនគឺបងប្អូននៅសតវត្សទី14និងទី15ទីក្រុងអង្គរធំដ៏ល្អរបស់យើងត្រូវបានបំផ្លាញកាត់ដិតកំទេចចោលការលួចបំផ្លាញរបស់ពួកទាហានសៀមបងប្អូនណាដែលយើងដឹងគ្រប់គ្នាហើយបងប្អូនណាមកលួចទន្ទ្រានទីក្រុងអង្គររបស់យើងគេក៏បានប្រមូលជាភ័ណ្ឌចម្លាក់ដ៏អស្ចារ្យនៅក្នុងប្រាសាទរបស់យើងយកទៅស្រុកគេអស់បងប្អូនឬគេបំផ្លាញចោលបងប្អូនណាដូច្នេះហើយបានអត់មានចម្លាក់លឹងនៅទីនេះបងប្អូននេះជាសារបានដែលធ្វើឲ្យប្រាសាទបាយ័នយើងទ្រុបទ្រោមដោយសារតែចាប់ផ្ដើមពីសតវត្សទី14និងទី15បន្ទាប់ពីសង្គ្រាមជាមួយថៃនឹងឯងបងប្អូនណា Okay, that's it. And for here I would like to walk you around a little bit more with me. It's so nice to see and complicated design បងប្អូនចេញដើរមកខ្ញុំបន្តិចទៀតដោយខ្ញុំដឹងឲ្យប្រាសាទបាយ័ននេះជបោកជបល់បិទបែនកវិចកវាច់ចឹងណាបងប្អូនបាទឲ្យដល់ស្បែកមកដើរមកឃើញរូបចម្លាក់ព្រះភ័ក្រញញឹមក្រឹមប្រៃនៃព្រះលោកេទេសវរៈដែលព្រះអង្គថែរក្សាលោកប្រទានពរជ័យដល់មនុស្សទូទៅបងប្អូនស្បែកអស្ចារ្យណាស់សម្រាប់ប្រាសាទបាយ័នអស្ចារ្យណាស់បងប្អូន